សំណុំរឿងលោកសុនឆៃអ្នកនយោបាយគណបកប្រឆាំងបានរញលាងទៅតុលាការចន់ខ្ពស់ដើម្បីតតាំងបន្តទៀតក្រោយតែភៀកគីមេធីវីនិងចង់ចោតមិនសុខចិត្តទៅនឹងការសម្្រាច់របស់តុលាការថ្នាក់គណ្ដាលលោកសុនឆៃអនុប្រធានគណបកភ្លឹងទៀនបានអះអាងថាអ្វីដែលលោកកំពុងធ្វើពេលនេះគឺព្រោះតែគ្មានជំរើសអ្វីផ្សេងតែនេះជាការតតាំងឯកសារដើម្បីបញ្ជាក់ថាអ្នកនយោបាយប្រឆាំងរូបនេះបានបំពេញនីតិវិធីតាមផ្លូវច្បាប់គ្រប់សពយើងគ្មានជំរើស អ្វីក្រៅពីបន្តធ្វើតាមយន្តការយុតិធធដែរមានចិត្តធរមាននៅប្រទេសកម្ពុជាទូបីជាមានការសម្រេចបង្កើតការឲ្យខ្ញុំសង់ជំរឿចិត្តនៅសាលាអូតូក្តីក៏យើងបន្តប៉ណ្ដឹងទៅទីលាការកំពូលទៀតនេះគឺជាអះអាងរបស់លោកសុនឆៃអនុប្រធានគណៈបព្វភ្លឹងទៀនដែលបានបញ្ជាក់កាលពីថ្ងៃប្រហោះនេះនៅចំពោះមុខការរុញក្តីក្តាំងរបស់លោកទៅទីលាការកំពូលដើម្បីប៉ណ្ដឹងសារតក់ទៅនឹងការសម្រេចរបស់សាលាដំបងរដ្ឋាភិបាលភ្នំពេញនិងសាលាអូតូដែរ ឲ្យលោកសុនឆៃចាញ់ក្តី បាទទៅបីជាមិនរំពឹងយុតិធធតែលោកសុនឆៃលើកឡើងថាមូលហេតុដែលលោកសម្ដែងប្តឹងទៅតុលាការកម្ពុជានេះព្រោះលោកមិនអាចទទួលយកបាននឹងការសម្ដែងរបស់តុលាការជន់ទៀបនិងតុលាការធនាគរដាលដែលឲ្យលោកសងជំនឿចិត្តដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងគណៈបកប្រជាជនកម្ពុជាបើតាមលោកសុនឆៃការរិគុណលទ្ធផលបោះឆ្នោតឃុំសង្កាត់គឺលោកធ្វើឡើងដើម្បីតស៊ូមតិចំពោះភាពមិនប្រក្រតីដែលកើតមានឡើងសម្រាប់លោក បញ្ឆ័យក្តីក្តាំងរបស់លោកមិនមែនគ្រាន់តែជារឿងបុគ្គលក្នុងនាមលោកជាអ្នកនយោបាយក្រៅរដ្ឋាភិបាលនោះទេក៏ប៉ុន្តែគឺជាក្តីក្តាំងដែលឆ្លុះបញ្ចាំងអំពីការបោះឆ្នោតនៅកម្ពុជាដែលលោកបានអះអាងថាមិនមានភាពស្រីភាពនឹងយុត្តិធម៌បើតាមលោកសុនឆៃសំណំរឿងរបស់លោកត្រូវបានក្លាមើលពីបណ្ដាសហគមន៍អន្តរជាតិនិងរួមទាំងបណ្ដាទូតប្រចាំនៅកម្ពុជាដើម្បីឈិនឈ្ពោះទៅរកការបោះឆ្នោតឆ្នោតឆ្នាំ2023ដែលអាចទទួលយកបានពីគ្រប់ភាគី ពាក្យពួនមកដល់ពេលនេះសំណុំរឿងរបស់លោកសុនឆៃមិនតាន់ត្រូវបានតុលាការកម្ពុជាហៅចូលបំភ្លឺនៅឡើយនោះទេតែលោកជុងជុងងីមេធាវីកាពាក្តីលោកសុនឆៃបានអួតដល់ថាលោកបានដាក់ពាក្យបណ្ដឹងសារតុកទៅតុលាការកម្ពុជាកាលពីថ្ងៃទី3មករាកន្លងទៅនេះសូមជម្រាបថាលោកសុនឆៃត្រូវបានតុលាការកាត់ឲ្យចាញ់ក្តីក្រោយតតាំងក្នុងវិវាទនយោបាយជាមួយនឹងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងគណៈបកប្រជាជនកម្ពុជាតាមសារក្រម របស់ចៅក្រមសាលាដំបងរាជធានីភ្នំពេញគឺលោកសុនឆៃត្រូវបង់ថវិកាចោររត់ចំនួន9លានរៀលចំពោះបណ្ដឹងរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតទៅតាមបទបរិហាកិច្ចសាធារណៈសម្រាប់គណៈបកប្រជាជនកម្ពុជាលោកសុនឆៃត្រូវបានតឡាការតម្រូវឲ្យបង់ថវិកាចោររត់ចំនួន8លានរៀលនិងតម្រូវឲ្យសងចំណីចាត់ដល់គណៈបកកាន់អំណាចចំនួន3000លានរៀលឬស្មើនឹង75ម៉ឺនដុល្លារសហរដ្ឋអាមេរិកក៏ប៉ុន្តែការរឿងសំណុំរឿងឡើងទៅ សាឡាអូតូកន្លងទៅនេះតលាការបានបង្កប់បន្ទៃមនៅទឹកប្រាក់ចំនួន250000ដុល្លារបន្ថែមទៀតដោយត្រូវឲ្យលោកសុនឆៃសងជំនីយចិត្តគណៈបកប្រជាជនកម្ពុជាសរុបជាង1លានដុល្លារសហរដ្ឋអាមេរិក លោកសំរៀងស៊ីប្រធានស្ដីទីអតីតកនិបៈសង្គ្រោះជាតិនៅលើ Facebook របស់លោកកាលពីថ្ងៃព្រហស្បតិ៍បានចាប់ផ្ដើមលើកយកឯកសារចាស់ចាស់ជាឃ្លីបវីដេអូខ្លីដែលបង្ហាញពីព្រះរាជបន្ទូលឈឺឆ្អាលរឿងជាតិនិងប្រវត្តិសាស្ត្ររបស់អតីតកព្រះមហាក្សត្រព្រះបាទសម្តេចព្រះនរោត្តមសីហនុការលើកយកឯកសារភ្ជាប់ជាមួយអតីតកព្រះមហាក្សត្រពេលនេះត្រូវបានអ្នកវិភាគនយោបាយយល់ឃើញថាជាយុទ្ធសាស្ត្ររបស់លោកសំរៀងស៊ីដើម្បីធ្វើយ៉ាងណាឲ្យលោកបានចូលស្រុកមុនការបោះឆ្នោតក ទស្សនវិទ្យាសង្គមនិងនយោបាយខុសគ្នាគណៈដែកការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នៅសាលមន្ដដល់7ខែទៀតផងនោះលោកសំរៀងស៊ីប្រធានស្ដីទីអតីតគណៈបក្សសង្គ្រោះជាតិបានលើកយកឃ្លីបវីដេអូក្លែងពីអតីតកាលប្រហែលជាង2នាទីអនឡុងពេដែលលោកចូល꽌អតីតប្រជាមហាក្សត្រនរដមសេហានុមកបងខុសនៅលើ Facebook របស់លោក។អ្វីដែលលោកសំរៀងស៊ីចង់បង្ហាញតាមរយៈឃ្លីបវីដេអូនេះគឺព្រះរាជបន្ទូលរបស់អតីតប្រជាមហាក្សត្រ ព្រះអង្គហ៊ានសរសេរបញ្ចេញព្រះរាជយុបលគណៈដែលរដ្ឋធម្មនុញ្ញខ្មែរចែងថាអង្គព្រះមហាក្សត្រសោយរាជតែមិនកាន់អំណាចវីដេអូក៏បានរំលឹកផងដែរថាអតីតព្រះមហាក្សត្រដែលសោយរាជមិនត្រឹមតែបំពេញព្រះរាជទួនាទីជាស្ដេចសោយរាជប៉ុណ្ណោះទេគឺព្រះអង្គមានព្រះតីកង្វល់ពីជាតិប្រជាជាតិនិងប្រវត្តិសាស្ត្រចំណិចនេះត្រូវលោកបណ្ឌិតគឹមភាប្រធានវិជ្ជាស្ថានទំនាក់ទំនងអន្តរជាតិនៃរាជបណ្ឌិតសភាកម្ពុជាមើលឃើញថាការបង្ខុសសារពពន្ធនឹងអតីត ព្រះប្រមហាក្សត្ររបស់លោកសំរៀងស៊ីនៅពេលនេះគឺជាចេតនាតេទៀងការចាប់អារម្មណ៍ពីមហាជនបង្ហាញពីការគោរពនិងដងហែកតាមអង្គអតីតប្រមហាក្សត្រលើពេលនេះលោកបណ្ឌិតកិនភៀតយល់ថាសាររបស់លោកសំរៀងស៊ីក៏ចង់បង្ហាញពីការ weight ប្រហារទៅលើអង្គប្រមហាក្សត្របច្ចុប្បន្នផងដែរសូមរំលឹកថាជារៀងរាល់មុនមានការបោះឆ្នោតម្ដងម្ដងអ្នកនយោបាយខ្មែរដែលចម្រុងចម្រាស់នឹងគ្នាតែងតតួលបានការស្របសម្រួលគ្នាក្រៅព្រះរាជដំណេះរបស់អង្គប្រមហាក្សត្រ នរោដមសៃហនុកាលដែលព្រះអង្គនៅមានព្រះជន្មក៏ប៉ុន្តែសម្រាប់ពេលនេះស្ថានភាពមានការប្រែប្រួលដោយมันមានទៀតទេការស្រមស្រួលនយោបាយមុនកាលបោះឆ្នោតលោកបដិបត្តិកិនភាក៏សមគលបន្តថាទស្សនវិទ្យាពីអតីតកាលមានលក្ខណៈខុសគ្នានឹងបច្ចុប្បន្នពលគឺមិនដឹកនាំបកប្រឆាំងរុកនេះมันអាចប្រើយុទ្ធសាស្ត្រដដាលមកអនុវត្តបានទេដោយសារលោកសមរៀងស៊ីมันមានទំនឹងខាងនយោបាយសម្រាប់ការដោះដូរឡើយ គណៈបកប្រជាជនកម្ពុជាក៏ដូចមេដឹកនាំជនគពោះរបស់គណៈបកនេះតែងលើកឡើងជាញឹកញយហើយថាมันមានការចោចចារនយោបាយអ្វីទាំងអស់ជាមួយលោកសំរៀងស៊ីគណៈដែលលោកសំរៀងគណៈដែលលោកសំរៀងស៊ីត្រូវបានប្តឹងទៅតុលាការក្រុងភ្នំពេញឲ្យជាប់ពន្ធនាគារជាច្រើនឆ្នាំនិងចោរបដល្មើសហើយចុងក្រោយនេះក៏បានរងនូវយុទ្ធសាសនយោបាយដាក់ឲ្យនៅឯកោរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងដែរ